ងមិនដបងបិទគាត់ឲ្យយើងស្នាញ់ម្នាក់នឹងស្នាញ់ចឹងដូចថាលេខឯងស្នាញ់ណាគេម្នាក់ហើយពេលគេផុសអីឡាយរហូតហ្នឹងហើយប្រកដាក់ server គេចឹងណាតែគុំ comment អូយូរៗ comment ម្ដងណាយូរៗ comment ម្ដងនិយាយនិយាយទៅធ្វើគេចាប់អារម្មណ៍អឺមកធ្វើគេចាប់អារម្មណ៍ហ្នឹងហើយយើងគេផុសអីយើងចិច្ចឡាយមុនគេយើងដាក់ server គេណាហើយយើងក៏មកសារ comment comment មួយអ្នកគេផ្សេងក្រៅពីម្នាក់ដែលយើងស្លាញ់អញ្ចឹងណាកុំក៏អាសាកុំ comment នៅអ្នកគេផ្សេងអូទៅໄປហើយទៅយូរយូរទៅហើយយើងក៏ share drama តាក់ទងសង្សារចាស់នៅអ្នកគេអីអញ្ចឹងកុំហើយកុំមកសារ share ច្រើនយូរយូរ share ម្ដងអីអញ្ចឹងណាហ្នឹងហើយហើយជួយហើយហើយចាំហើយហើយបើគេផុសអីឡាយរហូតអត់តែពេលយូរគេផុសអីរឿងនេះទៅចូល comment ណាណាចូល comment ម្ដងហើយកុំលេងលេង comment មួយទេយូរទៅឈប់ comment យូរទៅគេផុស story ខ្ញុំតែ reply story គេហើយកុំនិយាយថាស្លាញ់ហើយកុំយកកុំតន់និយាយថាស្លាញ់គេចឹងណានិយាយតែនិយាយថាខ្វល់ពីគេថេញនិយាយសួរគេស្មៃទៅបែកទឹកនៅចឹងណាអឺហើយមកទៀតអស់ហើយហើយហើយយូរយូរទៅបានមកទឹកទៅចឹងយើងថេញនិយាយអូក្លាណាតែកុំព្រៀងព្រៀងមកទឹកទៅមួយខែមកគេជិះអាគេជិះជិះតបណាគេជិះជិះសិនអស់ហើយចាហើយហើយកុំខិតច្រឹកឆាយហើយពេលគេពេលពេលបានគេធ្វើសំសាយកុំខិតច្រឹកឆាយស្អែកគេបាននៅតបងអូអូខេអូខេអឺកុំមើលសាក់ធូរ